សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី12ខែកញ្ញាឆ្នាំ2024នេះបានទទួលសញ្ញាបត្របណ្ឌិតកិត្តិយសភាពជាអ្នកដឹកនាំនិងការកសាងសន្តិភាពពីសាកលវិទ្យាល័យដុងកុកវ៉ាយនៃសាធារណរដ្ឋកូរ៉េសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានលើកឡើងថាការទទួលបាននៅសញ្ញាបត្រកិត្តិយសនេះសម្ដេចមានក្តីសោមនស្សរីករាយហើយចាត់ទុកការទទួលសញ្ញាបត្រនេះថាជាការបង្ហាញពីការលះបង់របស់សម្ដេចក្នុងការតស៊ូរំដោះប្រទេសជាតិពីរបបប្រល័យពូជសាសន៍និងស្វែងរកសុខសន្តិភាពរហូតមកដល់ពេលបច្ចុប្បន្ននេះក្នុងឱកាសនោះសម្ដេចតេជោបានរំលឹកពីគុណតម្លៃមិនអាចកាត់ថ្លៃបាននៃសុខសន្តិភាពរស់នៅសុខសន្តិភាពរស់ប្រទេសនីមួយៗនៅលើពិភពនៅលើសកលលោកខណៈដែលសោតនីតកម្មសង្គ្រាមអាចឆាប់ឆេះបានយ៉ាងលឿននិងយ៉ាងងាយបំផុតប៉ុន្តែការលុបបំបាត់សង្គ្រាមទៅវិញគឺពិតជាមានការលំបាកខ្លាំងណាស់សម្ដេចតេជោរំលឹកឡើងថាជាក់ស្ដែងបទពិសោធន៍របស់កម្ពុជាដើម្បីស្ដារប្រទេសឡើងវិញពីរបបប្រល័យពូជសាសន៍ប៉ុលពតកម្ពុជាត្រូវការពេលជាង30ឆ្នាំទើបអាចស្វែងរកសន្តិភាពបានដូចសពថ្ងៃនេះឡើងវិញសម្រាប់ខ្លួនខ្ញុំតល់សញ្ញាបត្រនេះគឺជាការទទួលស្គាល់អំពីការលះបង់របស់ខ្ញុំដើម្បីរំដោះប្រទេសជាតិពីក្រញ៉ាំនៃរបបប្រល័យពូជសាសន៍នឹងការកាត់ខំកសាងជាតិឡើងវិញពីបាតដៃទទេទន្ទឹមនឹងការកាត់ខំកសាងសន្តិភាពសាសនានឹងការបង្រួបបង្រួមជាតិតម្រង់ប្រទេសកម្ពុជាទទួលបានសុខសន្តិភាពពេញបរិបូរណ៍មានឯកភាពទឹកដីមានកម្លាំងប្រដាប់អាវុធតែមួយនៅក្រោមដំបូលរដ្ឋធម្មនុញ្ញតែនឹងឯកភាពទឹកដីតែប្រជាជាតិខ្មែរពុំដែលបានស្គាល់នៅក្នុងប្រវត្តិសាស្ត្រជាង500ឆ្នាំចុងក្រោយនេះសម្រាប់ប្រទេសកម្ពុជាសញ្ញាបត្រកិត្តិយសនេះគឺជាការទទួលស្គាល់គុណរំលាយនៃភាពជាអ្នកដឹកនាំបញ្ញាញាណស្មារតីស្នេហាជាតិភាពទន់ភ្លន់ហត់ផោននិងភាពជាម្ចាស់របស់ជនជាតិខ្មែរសូមបញ្ជាក់ថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាកាលពីព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2024បានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់ធ្វើដំណើរទៅកាន់សាធារណរដ្ឋកូរ៉េខាងត្បូងដើម្បីសាធារណរដ្ឋកូរ៉េគឺប្រទេសកូរ៉េខាងត្បូងដើម្បីអញ្ជើញចូលរួមក្នុងវេទិកាចំណេះដឹងពិភពលោកលើកទី25ក្រោមមូលបត្រមីគាឆ្ពោះទៅរកសហស្ថិភាពនៅក្នុងឱកាសនោះសម្ដេចក៏បានអញ្ជើញចូលរួមកម្មវិធីនិងមានជំនួបផ្លូវការសំខាន់ៗផ្សេងទៀតជាមួយថ្នាក់ដឹកនាំកំពូលនៅសាធារណរដ្ឋកូរ៉េហើយចំពោះដំណើរបំពេញបេសកកម្មនៅក្រៅប្រទេសរបស់សម្ដេចនេះពេលនេះគឺចាប់ពីថ្ងៃទី9ដល់ថ្ងៃទី13ខែកញ្ញាឆ្នាំ2024ហើយនៅព្រឹកនេះសម្ដេចតេជោក៏នឹងបន្តដំណើរទស្សនកិច្ចទៅកាន់ខេត្តខុងសាងបុកដូដើម្បីទទួលសញ្ញាបត្របណ្ឌិតកិត្តិយសនេះគឺទទួលបានភាពក្នុងសញ្ញាបត្របណ្ឌិតកិត្តិយស
ភាពជាអ្នកដឹកនាំនឹងការកសាងសន្តិភាពដែលរៀបចំឡើងដោយសាកលវិទ្យាល័យដុងកុកវ៉ៃហើយសម្ដេចក៏ផ្ដល់កិត្តិយសធ្វើបឋកថាស្ដីពីបទពិសោធន៍របស់ប្រទេសកម្ពុជាក្នុងការរំដោះជាតិការកសាងសន្តិភាពការផ្សះផ្សានិងការកសាងជាតិឡើងវិញពីប្រទេសដែលហែកហួរដោយសង្គ្រាមនិងវាលពិឃាតមកជាប្រទេសជាតិដែលពោពេញដោយសន្តិភាពការរួមរស់ជាមួយគ្នាឬហៅថាសហស្ថិភាពនិងការអត់ឱនផងដែរ។